ិនបានជួបកុមារហ្នឹងហើយកុមារហ្នឹងជាមនុស្សកំសត់ទូរគុណដែលសុំទានគេញាតិញោមមានបែងមួយដែលសុំដែលក្រដែលអត់អីទទួលទានអត់មានអីលទ្ធភាពដើម្បីនឹងចិញ្ចឹមជីវិតខ្លួនឯងក្រៅតែពីយកបែងហ្នឹងដែលសុំគេទេហើយអត់មានអ្នកខោអាវពី3កផ្លេដើម្បីជាគ្រឿងបន្លាស់មានចាស់មានថ្មីដេកយប់ដេកថ្ងៃក៏អត់ទេដែរញោមមានតែមួយកផ្លេនៅជាប់ខ្លួនហ្នឹងហើយដើរសុំគេអញ្ចឹងទៅក៏ព្រះអនន្តលោកឃើញហើយដល់ពេលលោកឃើញទៅហាក់ដូចជាមាននិស័យនឹងជាមួយព្រះអនន្តញោមដល់ពេលមាននិស័យជាមួយព្រះអនន្តព្រះអនន្តលោកក៏សួរថាណែកុមារអូយកុមារឯងហ្នឹងណែលះបង់ការដើរសុំគេដែលទៅកន្លែងនេះជួនកាលបានជួនកាលគេមិនបានជួនកាលគេដេញជួនកាលគេស្អប់គេខ្ពើមអីចឹងតែលើអ្នកឯងមកបួសនៅក្នុងសាសនាព្រះពុទ្ធទៅវាមិនដែរតែអ្នកឯងចង់បួសទេដល់ពេលចឹងកុមារនឹងថាខ្ញុំកណាហ្នឹងចង់បួសដែរក៏ប៉ុន្តែអត់មានអ្នកណែបំបួសខ្ញុំកណាចឹងទៅព្រះអនន្តលោកថាឥឡូវរឿងបំបួសមិនអីទេចាំអាត្មាហ្នឹងជាអ្នកបំបួសកុមារឯងតើឲ្យតែកុមារឯងបួសអីដល់ពេលអញ្ចឹងទៅពីឡូតិកៈញាតិញោមពីឡូតិកៈកុមារហ្នឹងតែជះក្លារីករាយសប្បាយចិត្តញាតិញោមពោធ្លាប់ទៅនេះមិនមានណានណៃដែរគេប្រើពាក្យផ្អែមល្ហែមដូចជាព្រះអនន្តហ្នឹងអីហើយព្រះអនន្តលោកឃើញនិស័យអញ្ចឹងឃើញនិស័យថាអាចដើម្បីសង្គ្រោះបានតែអាចសង្គ្រោះបានអញ្ចឹងទៅក៏នាំទៅបំពោះហើយនាំទៅបំពោះហ្នឹងព្រះអនន្តហ្នឹងគឺនេះយកកុមារហ្នឹងទៅងូតទឹកងូតអីដោះសាប៊ូដោះអីហោហែតែលោកចាត់ចែងណាលោកសម្អាតកាយសម្អាតខ្លួនពីឡូតិកៈកុមារហ្នឹងណាហើយដល់ពេលសម្អាតហើយអីហើយក៏យកសម្ពុតយកសម្លៀកបំពាក់អានៅឥណ្ឌាពីដើមមកច្រើនតែយកហៅថាសម្ពុតរុំឯងដល់ពេលអញ្ចឹងទៅក៏មើលសម្ពុតកុមារហ្នឹងឃើញចាស់ដាច់អាយេអាយ៉ៃអញ្ចឹងទៅមិនអាចដើម្បីកាត់ជាស្បង់កាត់ជាជីពោបានក៏យកសម្ពុតហ្នឹងទៅដាក់នៅកន្លែងណាហើយថាប្រគៀបឈើមួយដើមណាយកទៅដាក់កន្លែងប្រគៀបឈើមួយដើមដល់ពេលដាក់កន្លែងប្រគៀបឈើហ្នឹងកុមារហ្នឹងក៏ឃើញដែរណាឃើញតែព្រះអនន្តហ្នឹងយកសម្ពុតខ្លួនហ្នឹងអត់បោះទៅណាទេគឺយកទៅដាក់នៅកន្លែងប្រគៀបឈើមួយដើមហើយដល់ពេលបួសហើយញាតិញោមបានបួសបានអីហើយអញ្ចឹងទៅណោតែមានលៀបសការៈអាហារប៉ុណ្ណឹងបាទបច្ច័យ4ហ្នឹងញាតិញោមដែលជាថ្លាក្នុងពុទ្ធសាសនាហ្នឹងទំនុកបំរុងខ្លាំងតែកុមារហ្នឹងដូចជារិចសាច់ញាតិញោមដូចជារិចសាច់គាត់បើថត់ណាដល់ពេលហ្នឹងបានថត់តែមុនស្គមទៅដល់វាបានបួសទៅសបោយឆាន់ញាតិញោមដល់ពេលសបោយឆាន់ទៅថត់ដល់ពេលថត់ចឹងទៅបែកកំណត់ញាតិញោមណាបែកកំណត់ណាបែកកំណត់មិនបែកកំណត់ចង់សឹកញាតិញោមចង់សឹកណែដល់ពេលចង់សឹកចឹងទៅក៏គិតឲ្យគិតទៀតទេអញគួរតែបន្តនៃជីវភាពរបស់អាត្មាអញនៅជាភេទជាកុហកអាចជាបព្វជិតនឹងតទៅទៀតឬមួយក៏ត្រឡប់ណាក្រោយវិញចេះតែគិតអញ្ចឹងគិតចុះគិតហ្នឹងប្រយោជន៍អីដើរសុំគេណាដើរសុំអ្នកស្រុកដែរអីណាកំឡាំងកំហែងមានដែរអង្ការមុនអត់តន់មានសាច់ដុំនៅដើរសុំគេបានឥឡូវនេះរិចសាច់រិចឈាមសាច់ដុំប៉ុណ្ណាណាឥឡូវគឺថាតើណាកិច្ចការងារប្រចាំជីវិតខ្លួនឯងម្ដងណាគិតអញ្ចឹងញាតិញោមគិតហើយដល់ពេលគិតចឹងទៅលោកក៏ដើរទៅកន្លែងកណាត់ដែលយកទៅដាក់ពាក់នៅលើប្រគៀបឈើម្ដងដែរជាកណាត់ខោអាវលោកដែលនៅពេលដែលស្លៀកដើរសុំទានគេនោះណាហើយដល់ពេលដើរទៅដល់នឹងចឹងទៅក៏លើកកណាត់ហ្នឹងមកពិចារណា
ណាលើកណាត់ហ្នឹងមកពិចារណាពិចារណាតែអីណែអ្នកឯងមិនក៏មិនមានសេចក្តីអៀនខ្មាស់អញ្ចឹងណាបានបួសនៅក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធដែលមានធម៌ក្នុងវិន័យដែលជាពាក្យប្រៀនប្រដៅដល់ល្អិតល្អន់ហើយអាចដឹកនាំជីវិតអាចដឹកនាំអ្នកឯងឲ្យផុតអំពីសេចក្តីទុក្ខនៅក្នុងសង្សារវដ្តនេះបានចុះហេតុអីបានជាអ្នកឯងបានបួសហើយមិនក៏អ្នកឯងចង់ត្រឡប់ទៅរកភេទដ៏ថោកទាបនេះទៅវិញណែលោកគិតចឹងអីបានតេះដៀខ្លួនឯងថាណែអហិរិកៈបុគ្គលណែបុគ្គលដែលមិនមានសេចក្តីអៀនខ្មាស់ណែលោកទូមានចុះទូមានឡើងចឹងទៅក៏អារម្មណ៍ដែលថាគិតថាសឹកក៏ណែក៏កាត់បន្ថយក៏ត្រឡប់មកវិញគឺថាណែមិនសឹកទៅវិញទេហើយក៏ត្រឡប់មកវិញមកអីត្រឡប់មកវិញស្អែកខាងស្អែកមកនឹកឃើញរឿងសឹកតិចទៀតញោមអេចេះតែនឹកឃើញទៀតណាណែអេដល់ពេលនឹកឃើញទៀតទៀតដើរទៅកន្លែងហ្នឹងដល់ពេលដើរទៅកន្លែងណែខោអាវលោកដែលយកពាក់នៅកន្លែងប្រគៀបឈើនោះអីដល់ពេលចឹងភិក្ខុនៅក្នុងវត្តចិត្តពុនហ្នឹងភិក្ខុសង្ឃហ្នឹងឃើញដល់ពេលឃើញពីលោតិកៈភិក្ខុហ្នឹងដើរចេះតែដើរទៅរាល់ថ្ងៃចឹងសួរតែអាវុសោណែឯងដើរទៅណារាល់ថ្ងៃតាមផ្លូវហ្នឹងឯងដើរដដែលដដែលចឹងដល់ម៉ោងហ្នឹងពេលហ្នឹងទៅទៀតណាអីដល់ពេលអញ្ចឹងពីលោតិកាថាមិនញញោមតាបបិទ្ធលោកម្ចាស់គ្រប់ព្រះអង្គខ្ញុំកណ្ដាលហ្នឹងគឺថាទៅនេះទៅជួបលោកអាចារ្យខ្ញុំកណ្ដាលណែទៅជួបលោកអាចារ្យណែទៅលោកអាចារ្យអេរួចអាចារ្យណាអាចារ្យណែឯងព្រះអនន្តទេតែអាចារ្យព្រះអនន្តប៉ុន្តែខ្ញុំកណ្ដាលហ្នឹងមានអាចារ្យមួយទៀតណែទៅជួបណែឲ្យអាចារ្យហ្នឹងទូមានបន្តិចញញោមទៅហើយទៅចេះតែទៅទៅលើកកណាត់ខោកណាត់អាវហ្នឹងមកពិចារណាទៀតណាមកតេះដៀលខ្លួនឯងទៀតណាតានេអហិរិកៈបុគ្គលអូនែឯងមិនមានសេចក្តីអៀនខ្មាស់បន្តិចបន្តួចតលតែសោះទេឬនែចេះតែចង់សឹកនែចេះតែចង់ត្រឡប់នែទៅរកភេទដ៏នែដ៏មិនគួរក៏បីយ៉ាងទៅវិញនែបានមកបួសហើយនែគេទំនុកបំរុងខ្ញុំផ្ដើមបច្ច័យ4ញាតញោមនែបានទំនុកបំរុងបច្ច័យ4គ្រប់បែបគ្រប់យ៉ាងហើយអីហើយមិនក៏នែឯងចង់ត្រឡប់ទៅរកដែលសម្ពុទ្ធកញ្ចាស់ហើយដើរសុំទានគេអញ្ចឹងដែលហើយចំនួនហ្នឹងញាតិញោមដល់ពេលណាមានតែចង្ហាន់បណ្ឌិតមិនសូវមានបច្ច័យអី4ដូចញាតិញោមប្រគេនបាញ់មិញអីនេះអីណាមានតែចង្ហាន់ឆាន់អញ្ចឹងធាត់អញ្ចឹងទៅណាហើយដល់ពេលលោកអត់មានកំណត់ថាអញសឹកទៅអញត្រូវសំបច្ច័យបានប៉ុន្មានអីប៉ុន្មានទិញខោទិញអាវអត់យកអាចាស់ហ្នឹងអត់លោកអត់បានគិតអីអញ្ចឹងណាប៉ុន្តែទៅអាកន្លែងចាស់ហ្នឹងណែដល់ពេលទៅកន្លែងអញ្ចឹងទៅលោកទូមានខ្លួនលោកដល់ពេលរហូតទូមានណែទូមានចិត្តទូមានខ្លួនបានហើយញាតិញោមក៏លះបង់ថាអាត្មាអញលែងសឹកហ่ะណែលែងសឹកហ่ะដល់ពេលលែងសឹកលោកចាប់ផ្ដើមណែចាប់ផ្ដើមដើម្បីនឹងណែសិក្សាធម៌បฏิบัติធម៌នឹងវិញហើយដល់ពេលចឹងមានភិក្ខុសង្ឃជាច្រើនអង្គបានទូលណែបានក្រាបបង្គំទូលព្រះសម្មាសម្ពុទ្ធថាបបិទ្ធព្រះអង្គដ៏ចម្រើនហើយដែលពីលោតិកាត់ថែហ្នឹងលោកតែងតែដើរទៅផ្លូវខាងនេះថាទៅជួបលោកអាចារ្យហើយដល់ពេលទៅជួបលោកអាចារ្យខ្ញុំកណ្ដាលហ្នឹងអត់ឃើញសោះទៅតក្រមតាមឈើហើយឃើញតែយកខោយកអាវសំពត់កញ្ចាស់ដែលនៅធ្លាប់អាស្រ័យដែលមិនតន់បួសនោះនៅធ្លាប់ពាក់ដើរសុំទានគេដល់ពេលលើកអាលាស់លើកជាជុះហើយយកមកមើលហើយខ្ញុំទូលបង្គំខ្ញុំកណ្ដាលសួរថាទៅណាថាទៅរកលោកអាចារ្យហើយដល់ពេលអញ្ចឹងលោកហ្នឹងក៏ហាក់ខ្ញុំព្រះអង្គហើយយើងដាច់សិលហ្នឹងណែហើយដល់ពេលអញ្ចឹងទៅព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គថាទេកូនតថាគតមិនកុហកអ្នកឯងទេ
ដែលទៅរកអាចារ្យគេនឹងមែនហើយបានទូមានឥឡូវនេះបានសម្រេចរហូតទៅដល់ព្រះរហត្តផលទៅហើយអ្នកញាតិញោមណាអេឃើញទេដោយសារបានពិចារណាអញ្ចឹងទើបព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងនៅពុទ្ធដីកាហិរិសោតហ្នឹងឯងដែលព្រះអង្គសម្ដែងថាហិរិនិសេធោពុរិសោកោជិលោកាស្មិវិជ្ជតិយោនន្ទាំងអពវោធិតិអសោផត្រោកសាមិវៈដូច្នេះជាដើមបើគេថានៅក្នុងហ្នឹងគឺថាមានវែងសេចក្តីតទៅមុខទៀតក៏ប៉ុន្តែនេះដែលជាពាក្យថាទី1ដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ដែលព្រះអង្គទ្រង់ត្រាស់សម្ដែងចំពោះពិលោតិកៈថែហ្នឹងដែលពិលោតិកៈហ្នឹងប្រែថាណែកណាត់សម្ពុទ្ធកញ្ចាស់ញាតិញោមណាពិលោតិកៈហ្នឹងណាណែហើយមិនដឹងថាពីដើមមកម្ដាយពុកដាក់ឈ្មោះមិនខ្មិចទេក៏ប៉ុន្តែដល់ពេលដើរសុំទានគេទៅវាអត់មានសម្ពុទ្ធអត់មានខោអាវថ្មីថ្មីមានតែកញ្ចាស់ដាច់រយេរយាយហ្នឹងក៏អ្នកស្រុកនៃភូមិអីគេហៅថាពិលោតិកៈកុមារពិលោតិកៈកុមាររហូតទៅដល់បានបួសហើយហៅថាពិលោតិកៈថែអញ្ចឹងទេញាតិញោមហើយបានព្រះសម្មាសម្ពុទ្ធត្រាស់សម្ដែងអញ្ចឹងឯងដែលមានសេចក្តីថាម៉េចថាបុរសបុគ្គលដែលកំចាត់បងនៅអំពើបាបអំពើអាក្រក់ណេះបានហ្នឹងគឺដោយហិរិហ្នឹងមានតិចតួចនៅក្នុងលោកយើងនេះណេះហិរិនិសេធោពុរិសោដែលបុរសបុគ្គលដែលកំចាត់បងនៅអំពើអាក្រក់ឬក៏អំពើបាបណេះដោយធរហិរិកោជីលោកាស្មិវិជ្ជតិណេះមានតិចតួចណាស់នៅក្នុងលោកយើងនេះឥឡូវងាកមកសេចក្តីខាងដើមតែព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងថាហិរិនិសេធោពុរិសោអញ្ចឹងបុរសបុគ្គលដែលបានកំចាត់បងនៅបាបនៅអកុសលដោយហិរិណាគឺសេចក្តីខ្មាស់បាបមានតិចតួចនៅក្នុងលោកយើងនេះណាដូច្នេះมันមានច្រើនទេញាតិញោមណាកាលណាយើងឃើញហើយថាណាមនុស្សជាច្រើនខំប្រឹងប្រែងធ្វើបុណ្យធ្វើទានណែភ្ជុំបិណ្ឌ5ដងថ្ងៃទៅវត្តខ្លះក៏មិនសូវដែលខានណែកឋិន29ថ្ងៃឬក៏30ថ្ងៃហែកឋិនទៅនេះហែកឋិនទៅនោះលះបង់ជាទ្រព្យជាសម្បត្តិណែអស់ទ្រព្យសម្បត្តិច្រើនខ្លះសកត់ត្រៃណែរាប់ពាន់ដុល្លាររាប់ម៉ឺនដុល្លារណែច្រើនទាំងពីសម្ភារៈទាំងអីចុះហេតុអីថាណែអ្នកដែលកំចាត់បង់នៅបាបនៅអកុសលណែមានប្រមាណតិចតួចបើដែលប្រជាពលរដ្ឋខ្មែរជាពុទ្ធសាសនិកនឹងធ្វើបុណ្យនឹងច្រើនហើយដូចជាញាតិញោមអញ្ចឹងណែណែបានមកនេះទីនេះគេថាស្ទើរតែពេញសាលហើយញាតិញោមស្ទើរតែពេញសាលហើយនេះសុទ្ធសឹងតែណែមានចិត្តជាបុណ្យជាកុសលនឹងឯងដែលស្រឡាញ់បុណ្យស្រឡាញ់កុសលក៏ប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាក៏នៅតែតិចតួចនៅក្នុងលោកយើងនេះឥឡូវញាតិញោមគិតមើលណែកាលណាបើមានច្រើនណែបើសិនណាជាមានច្រើនមែនតែមនុស្សយើងនឹងគឺថាណេះបានឋានសួគ៌ទាំងអស់គ្នាបាត់ទៅហើយទៅនិព្វានទាំងអស់គ្នាបាត់ទៅហើយក៏ប៉ុន្តែមានអ្នកធ្វើបាបមានអ្នកដែលចូលចិត្តពេញចិត្តរឿងបាបរឿងអកុសលនឹងច្រើនដែរណែដូច្នេះហើយពិតមែនតែយើងមិនទាន់បានលះបង់នៅបាបនៅអកុសលទាំងស្រុងទាំងអស់ទេនោះក៏យើងកំពុងតែបានគោរពបានបប្រតិបត្តិហើយបានបំពេញបុណ្យកុសលទៅតាមសទ្ធារបស់ខ្លួនទៅតាមកម្លាំងរបស់ខ្លួនព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គបានសម្ដែងឲ្យថាបុរសបុគ្គលនៅក្នុងទីនេះដែលសម្ដៅយកទាំងណែបុរសយកទាំងស្ត្រីទាំងញាតិញោមទាំងអស់គ្នានឹងដែលបានណែធ្វើដែលបានលះបង់បាបលះបង់អកុសលនឹងគឺថាមិនសម្ដៅតែបុរសទេស្ត្រីទាំងអស់ហ្នឹងក៏ណែយាយតាទាំងអស់ហ្នឹងក៏ណែសិតសឹងតែជាអ្នកដែលកំចាត់បង់នៅបាបនៅអកុសលដែរណែដូច្នេះណែសរុបសេចក្តីនៅទីនេះណែរឿងហិរិរឿងអីហ្នឹងដែលយើងខ្មាស់បាប
នេះកាលណាបើយើងមានហេរីនិងអូតបៈយើងអាចលះបង់នៅអំពើបាបនៅអំពើអកុសលនឹងបានហើយនេះមួយទៀតនៅយូនិនដែងអពវោទីទីអ្នកដែលកំចាត់បង់នៅការដេកលក់រឿងដេករឿងអីព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គមិនហាមមិនខត់ទេរឿងការដេកនៅក៏ប៉ុន្តែដេកទៅមានកម្រិតទៅកាលណាបើយើងបប្រតិបត្តិធម៌យើងដេកច្រើនណាគុណវិសេសនៃការបប្រតិបត្តិធម៌នឹងក៏អត់បានសម្រេចដែរបើដូចជាណាចក្រវាលថៃញាតិញោមចក្រវាលថៃណែនៅក្នុងពេលរដូវចូលព្រះវស្សាណាលោកណាបានគោរពនៅឥរិយាបថ9ដេកដើរឈរអង្គុយប៉ុន្តែលោកជ្រើសរើសណាយកតែឥរិយាបថ3ទេណាហើយយកកាន់តែមួយទៅគឺថាមិនដេក3ខែលោកថាលោកតាំងចិត្តថាកាលណាបើមិនបានសម្រេចធម៌នៅក្នុងរដូវពេលចូលវស្សា3ខែនេះទេអាត្មាអញណាមិនខ្ចីសឹងទេណាញាតិញោមចឹងលោកខំប្រឹងពុះពៀដើម្បីបប្រតិបត្តិធម៌រហូតទៅដល់នេះបានសម្រេចពេលដែលចេញភាសាញាតិញោមគាត់ទៅបវារណាចេញភាសាភ្លាមនៅភ្នែកលោកបណ្ឌិតលោកនឹងក៏ផ្ទុះដែរដោយលោកអត់បានសឹង3ខែញាតិញោមហើយយើងអត់បានតែ1ថ្ងៃ2ថ្ងៃអាចថាមិនស្រួលបាត់ទៅហើយប៉ុន្តែចក្រវាលថៃញាតិញោមនេះ3ខែលោកផ្ដាច់ញាមមើងមកតែម្ដងកាលណាបើរយៈពេល3ខែនេះអាត្មាអញមិនបានសម្រេចគុណធម៌ពិសេសទេអាត្មាអញសុខចិត្តស្លាប់ឯដល់ពេលលោកចេះតែបប្រតិបត្តិខ្លាំងឡើងខ្លាំងឡើងដល់ពេលថ្ងៃចេញវស្សាណែលោកបានសម្រេចនៅសុគវិបស្សកៈភ្លាមពេលណាភ្នែកលោកទាំងពីរហ្នឹងក៏បែកនៅពេលនោះដែរនេះដោយសារលោកបានលះបង់នៅរាត្រីណែលោកបានលះបង់នៅរាត្រីហើយក្នុងបារាពវសូត្រព្រះអង្គសម្ដែងថាណែនិន្ទាសីលីសុភាសីលីអនុថាតាយយោនរោអលសោកោតបញ្ញាណោតាំងបារាពវតោមុខังជន់លមោបដេកច្រើនអ្នកច្រើនស្រដីអ្នកមិនគ្មៀតខ្មៃខ្ជិលច្រអូសប្រានអ្នកឆាប់តែខឹងមិនដឹងប្រមាណនោះជាប្រធាននៃក្តីវិនិច្ឆ័យណែអ្នកដែលដេកច្រើននឹងច្រើនទៅបានមាត់បានកក្អេងក្អាងអូខ្លាសម្ដីខ្លាំងណាណែអាហ្នឹងរឿងទាំងអស់ហ្នឹងហើយដល់ពេលអញ្ចឹងទៅវាវិនិច្ឆ័យហោហែសពបែបសពយ៉ាងឥឡូវប៉ុណ្្នឹងលម្អធរទេសនាសម្ដីរៀបរាប់មកអំពីប្រសពមួយដែលមានឈ្មោះថាហិរិសោតព្រមទាំងពោសពសាទុការនិតិតាក៏សន្និមត់ទៅចប់សម្រួលទៅតាមពេលវេលាតែប៉ុណ្ណោះឯងអេវ៉ាំងរងជាធដោវិសេសគ្រប់គ្រងលោកនេះឲ្យសុស្ដីប្រងស្រីត្រូវកាន់ជានិស័យតើបខ្លួនប្រប្រៃគ្មានអ្វីមកពិសេសបរំគូខ្មាស់បាមិនគូប្រមាថឲ្យខុសឆ្គងព្រោះបើដើរប្រាំងខំគន់លងជីវិតសើមងអើយអត់សំប្រៀបដូចជនអ្នក
ចូលចិត្តដេកលំនឹងដំណេជានិស័យបើសិនចង់បានភាពជោគជ័យតោងលះឲ្យឆ្ងាយអើយកាដេកញ៉ាច្រើនសូមអនុមោទនា